ឃើញបងប្អូន chat សួរច្រើនមែនតើបងបងពាក់ព័ន្ធជាមួយនឹង ampli CA 20អញ្ចឹងខ្ញុំអឺក៏បានតបហើយខ្លះដែរហើយខ្ញុំធ្វើវីដេអូនេះដើម្បីបង្ហាញជូនបងប្អូនថាបាទនេះគឺបានលក់ចេញហើយណាអញ្ចឹងគឺបិទការលក់ខ្ញុំមានតែមួយគ្រឿងទេបាទ CA 20ហើយសម្រាប់ដល់ឡែក ampli វៃសង់នេះគឺខ្ញុំនៅមានលក់ នៅប្រហែលជាខ្ទង់30ដើមជាងបាទជិត40ដើមណា brand Farmer Sound Pro 1000បាទអានេះលេងបាន4គ្រាប់សម្រាប់គ្រួសារសាប់មួយគូសង់មួយគូបានណាសម្រាប់មីអាជីវកម្មបងប្អូនអាចលេង4គ្រាប់សម្រាប់ធុងសង់បាទដែលគេហៅថាធុងមែនហ្នឹងណាតែប្រសិនបើបងប្អូនប្រើជាប្រភេទ missile បងប្អូនអាចលេងក្នុង channel មួយគ្រាប់បាន ចឹងបើបងប្អូនស្រឡាញ់ប្រភេទផ្លាស់អាយសំឡេងបរោះបងប្អូនអាចទៅលេងមើលអស់នេះបានណាហើយតម្លៃក៏អត់ថ្លៃដែរដូចនេះឯងខ្ញុំលក់ចេញហើយបងបងណាខ្ញុំលក់ចេញបាត់ហើយប្រភេទ Farmer Sound បាទប្រភេទពីរហ្នឹងខ្លះអាយដូចគ្នាធម្មតានេះវាលេខធំបាទសម្រាប់វៃសាប់អានេះលេខតូចសម្រាប់លេខសង់បាទអញ្ចឹងអត់មានអីបញ្ជាក់បន្ថែមទេវីដេអូនេះខ្ញុំគ្រាន់តែបញ្ជាក់ថាអីវ៉ាន់នេះលក់ចេញហើយបងបងណាទទួលអឺនិយាយទៅគាត់បាញ់លុយមកតាំងពីពេលព្រឹកមកបងបងណាថ្ងៃទី22ម៉ោង6ជាង6ជាងគាត់បាញ់លុយមកអញ្ចឹងយើងហ្វឹកការបិទលក់បាទអរគុណមែនតើបងបងសម្រាប់ការ chat សួរក៏ដូចជាចង់បានច្រើនបាទឃើញថាមានការចង់បានច្រើនបាទអរគុណបងប្អូនអឺបើសិនជាមានទៀតខ្ញុំនឹងបង្ហោះជូនបងប្អូនមើលទៀតណា បងប្អូនខ្លះក៏គាត់សួរថាហេតុអីក៏សេរីខ្លះគាត់មានអឺ sound standard សេរីខ្លះ Famo sound បាទខ្ញុំក៏អត់ដឹងដែរ គាត់តែដឹងថា Famo sound នេះផលិតផលរបស់វាជាផលិតផលចំរបស់គេផ្សេងបាទប៉ុន្តែខ្ញុំឃើញមែនមួយចំនួនឃើញមានអឺអឺនៅស្រុកយើងមានអឺគេហៅ sound standard បាទអានេះអាវ៉ាន់ទៅជួសស្រុកគេទេបាទអញ្ចឹងខ្ញុំយកមកមិនគឺខ្ញុំលក់អញ្ចឹងខ្ញុំមិនចេះហេតុផលអីវែងឆ្ងាយទេព្រោះអាវ៉ាន់ស៊ីនវាមាន QR code គេត្រឹមត្រូវណាមាន QR code នៅគូតវាអានេះក៏មានដែរសម្រាប់ scan មើលពីផលិតផលតាជាផលិតផលអីជាផលិតផលអឺប្រភេទអឺ ampli យ៉ាងម៉េចអីចឹងណាបាទអរគុណបងបងស្រឡាញ់ចង់បានតាក់ទងបានសម្រាប់ ampli សង់គឺនៅហើយលេខទូរស័ព្ទ015 23 55 58 088 7 5 84អរគុណជម្រាបលា។